បាទហ្នឹងហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃអាទិត្យជាថ្ងៃសម្រាករបស់យើងបាទហ្នឹងហើយបងប្អូនយើងទាំងអស់គ្នាមានបងប្អូនយើងទៅដើរលេងណានៅទេបាទហ្នឹងហើយហើយក៏ពីរអ្នកនេះគឺអត់បានដើរលេងទេបាទហ្នឹងហើយក៏រកពេលវេលាអីដើរលេងមកឡើងជួលកែវគ្នាផឹកទេបាទ។ ចង់និយាយពីអីចង់និយាយលេងលេងទៅមែន អឺនិយាយនិយាយលើឡើង រៀងទៅដាក់រៀងទៅ អេអញ្ចឹង ខ្ញុំចង់និយាយអីទេអញនិយាយអីនេះរូបអត់និយាយចេញ មុខនឹងបាននៅក្នុងកាមេរ៉ាហើយ ថាចឹងក្រៅអត់យ៉ាងកាមេរ៉ាទេស៊ីណាណា ស៊ីនឡើយស៊ីនឬក៏ filter ហ្នឹងណាបាទនឹងអញ្ចឹងមិត្តមិត្តយើងទាំងអស់គ្នាបើសិនជាមិត្តមិត្តដែលបានសម្រាប់ការងារនៅថ្ងៃនេះគឺទៅដើរលេងនេះគឺដើរលេងជាមួយខ្ញុំផងបាទហ្នឹងហើយក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងពេលដែលយើងសប្បាយយើងត្រូវថាត្រូវមានសតិនៅក្នុងខ្លួនបាទដូចថាយើងបើកម៉ូតូបើកឡានឬក៏បងប្អូនយើងអឺអ្នកខ្លះគឺគាត់ទៅស្ទូចទៅស្ទូចទៅហ្នឹងកុំឲ្យទៅហូបបយាហូបអីនៅក្នុងស្រាហ្នឹងប្រយ័ត្ននិងលេងទឹកលេងប្រយ័ត្នលងទឹកបាទហ្នឹងហើយក៏ និយាយបាក់ពើអត់ មើលការគឺឯងផងហ្នឹងហើយ ឯងដល់ខ្ញុំ អឺជាពិសេស idol របស់ខ្ញុំបាទហ្នឹងហើយ idol ម៉ានទាំងពីរទាំងបីហ្នឹងហើយបាទហ្នឹងហើយ ច្រើនដល់ដល់ ហ្នឹងហើយ OK បាទ bye.